អូម៉ាប់ម៉ាប់ឆ្វេងមួយអាគ្នា3ស្មើមួយងរាហើយនឹងអាវ៉ាអង្គរៈអាវិតងរា3អាវិតហើយនឹងអាវ៉ាអានេះម៉ាប់អាគ្នានឹងអ្នកផ្សេងគាត់ធ្វើសុបាយបងឥឡូវអត់ធ្វើសុកសុបាយព្រោះចាស់ច្រើនពេកសៀមមួយផងសៀមមួយហ្នឹងប៉ិនញ៉ាំដែរបងបងប្អូនបង086 3293 7 គុតបាយដាច់មករបាយដាក់បានមើលលេងបងមកគេដាក់ហើយអស់ហ្នឹងអាសាយយើងមិនគិតតែនឹងចាប់ព្រោះតោះបានអូសុំបានអីសុំបានតាមនៅនឹងតែចង់ចូលយកតាមនៅចឹងនឹងឯងលេងបាល់ដាក់ខ្សែណាវិតវាល្អបងឥឡូវបន្ទុក1ឯងបន្ទុក1មិនមែនប្រកែកគ្នាឥឡូវខែនោះគេអោយឯងយកអត់ទេបងយកអត់យកโรเมดសៀមមួយបងសៀមមួយឥឡូវបន្ទុក0ស្មើឡើយបន្ទុកមួយ0ណាទឹកលុយ600មុនមាញ់600ហើយឥឡូវវាយគេវាយ3លានមានមកមានជ្រុញអ
chênh 3 mét đó. Nhà kho hôn sao thì hôn luôn. Xem mưa xem mưa. Chơi mấy. Mà khó với mà khó ở bấy á rồi. Lên nữa rồi, bỏ bà sát bỏ chất bà sát. Bị cái vào trong linh một cái vào đó đấy đó. Bây giờ à, không biết không? Mỗi bây mai mỗi cái nữa mà. Sạch bay liên vô. Điều này mình đòi. Một cô có bay ơi. Bay bay pin sạc nữa. Hôm thôi mà mới đâu. Không có chút bằng nữa. Ơ
នៅតារាងបាល់បោះប្រាសាទបងតារាងបាល់បោះប្រាសាទបងបាល់បោះប្រាសាទបងបោះប្រាសាទខ្ញុំមកយ៉ាងខ្ញុំទឹកបងអើយបងបាត់បាយគ្នាទេបរាំងបាយយកទឹកអស់ហើយបាទមកទៅខ្លួនជួយអត់ដល់ហើយអត់ដល់ហើយបាទបាយតិចតួចបងតិចតួចបាយតិចតួចហើយអង្គលើបានយើងបានចិត្តទៅយ៉ាងខំខំទៅដល់បានចូលវិញបាទដល់បាយដល់អឺចាកាន់ទឹកណាកាន់ទឹកឡាយអូគាត់ឡាប់អស់ហើយមកប្រេះទឹកគេគេហៅទឹកគេឈុំសម្រាប់ហ្នឹងគេមកតាំងហើយអូអត់
សេវាចឹងបាននេះតែនេះមានអូបោនឹងហ្នឹងហើយណែប្រាំងលេងតែប្រាំងលេងចាមានអរ៉ាត់អត់មានអូនរ៉ាត់នេះអរ៉ាត់នៅនេះនៅកោះខ្ញុំនៅស្រុកមកខ្ញុំមានស្គាល់មកហើយខ្មែរនេះកោះខ្ញុំញ៉ាំខាងម៉ាប់យើងចាំងារចាំងារ5 5 7 57មានពីណាឡើងមកហ៎ថាម៉េចវត់ថាម៉េចវត់ថាម៉េចបងថាម៉េចខ្ញុំឡើជាប់នឹងកែទៅខ្ញុំមកវត់ខ្ញុំកំពុងមើលនឹងវត់ខ្ញុំកំពុងមើលនឹងហ្នឹងអើបងតាបលីបងនេះណាអត់ដែរឃើញគាត់លេងតូចសោះបងអងតូចតូចតូចកពតមែនទេអាតូចកពតវាអត់ត្រូវគូឯងឥឡូវបងឯងចង់ដាក់ខាងណាបងចង់ដាក់ខាងណាបងឯងចង់ដាក់ខាងណាប្រាប់ញោមខ្ញុំដាក់ឲ្យបាទលេងនៅតារាងវបផ្សាតារាងវបផ្សាអ
អូអន្ទូចមើលជាតិហ្នឹងមែនអន្ទូចហ្នឹងមើលជាតិទូចលោតសវិសហ្នឹងមែនគាត់ដែរមកលេងឯតានេះវាច្រើនតែទូចកពតអូខាងហ្នឹងគេដាក់ពេញបងដាក់លុយពេញឯងបងចាំសិចក្រោយបងឯងសិចក្រោយបងឯងមើលផ្ទាល់មកអឺវត្តប្រាសាទនៅសង្កាត់ពញាពុនខណ្ឌព្រៃភ្នៅចូលតាមផ្លូវព្រៃភ្នៅមកដល់វត្តប្រាសាទហ្នឹង5គីឡូបាយបងឃើញបាយដែរដូដូលេងមកដូលេងបាទបាទកំពុងលេងកំពុងលេងឥឡូវបន្ទុក5 8ហើយហ្នឹងហើយមានសវណ្ណនាតបរាំងម៉ាប់ឆ្វេងក្រុមមេសំក្រុមមេមេអញ្ជើញមកមើលលេងវិញហ្នឹងហើយហ្នឹងប៉ះគ្នាម្ដងតែចាញ់អឺម៉ាប់ឲ្យគ្នាចាញ់មួយមួយមួយជួយមួអញ្ចឹងអញ្ចឹងគួយនឹងឡើងចូលកាន់ចង់មើលណាចង់មើលណាមើលអាយដលណាឌីកូនតំណមិនកាត់ឌីយើងគេដាក់3លានគេវាយ12លានมันអាចតែมันអាចសាញ់សុខសុខសាញ់ទីគេយើងមាន sponsor យើងលុយបើ sponsor លុយបើគេមាន sponsor ណាយើងលុយបើដែរយើងមាន sponsor មានលាប់លេងដែរមាន sponsor ហើយបាទលេងមែនទីតជ័យនេះទីតជ័យគឺតជ័យនេះទីតជ័យហើយចេញព្រៅដែរទៅខ្លួនពេកអើយលេងបែងចេះអើមុខអាខ្មៅមុខវាខ្មៅខ្មៅ
បាទមេខាងម៉ាប់7ខាងរា9មេ79មេ79ខាងខាងអង្គរៈលើពងមេអង្គរៈណៃបងអឺគូក្រៅ4ស្មើណាហើយមើលទៅគេនោះមើលទៅគេនោះត្រូវការទឹកកាអីមានគីឡូស្រាស្រាមានច្រើនខ្ញុំមកឆៃទៅពេតទៀតណាអឺអាចទៅរលៃអីមួយទៀតទៀតណាកឡាកោដៃឆៃរបស់សង្គមហ៎បានមិនបានអឺឆៃទៅដល់ហើយទៅស្រុកយន់មានយន់មានយន់មានតាតលេងពីយន់ឯងដំណាក់ឯងស្គាល bạn bong bạn bong chăm nhầm chui đạp mai bơi sân dưới lưới nhầm đạp bong nha chăm chạp đạp ngay đạp bàn bàn cho nhầm tê bạp បានបងស្គាល់លេខបងអត់អីបងចាំខ្ញុំញ៉ាំប្អូនទេទៅចាំពេលបានដាក់ចាំប្អូនទេទៅទេញឹមនេះLove.
បាននៅវត្តប្រាសាទបងវត្តប្រាសាទនៅតរាងបាល់វត្តប្រាសាទសង្កាត់ពញាពុនខណ្ឌព្រៃភ្នៅចូលតាមបណ្ដោយផ្លូវព្រៃភ្នៅភ្នំសិតចម្ងាយ5គីឡូបន្ទូក11 8ខាងអង្គរៈ11ខាងម៉ាប់ឆ្វេង8លេខ1ងរាវាវិតងរាវាវិតអង្គរៈបន្ទូ8 11ចាក់ណោតែទេចាក់ដូងព្រីបជាបងប្រាំងនេះណាអាកម្មចរប៉ាសមុខទៅទៀតវាយល់បានហើយគេឡើងខាងមកពេញហ្នឹងណាខាងអស់ហើយទៅទៀតបាទតរាងបាល់នៅវត្តប្រាសាទហ្នឹងចូលតាមផ្សារប្រៃភ្នៅនៅភូមិធំសង្កាត់ពញាពុនខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញចូលតាមផ្លូវភ្នៅហ្នឹងចម្ងាយ7 5គីឡូម៉ែត្រមកដល់តរាងបាល់ហ្នឹងអូយអារងកៅអានបាទដាក់ទៀតអមហឺទៀតអមហឺទៀតម្នាក់អញដាក់ចាញ់យកវាយតិចតិចបងអើយវាយ40,000ទេវាយមិត្តភាពហ្នឹងវាយមិត្តភាពខ្ញុំមកអត់ខ្ញុំមកគេនោះអត់នឹកស្មានទេបាទបងបាទបាទឡាយល្អឥឡូវបងឯងសៀមមួយបងម៉ាសិច3លានបងម៉ាសិច3លានពីហ្នឹងឡាយបានល្អទាំងសម្លេងទាំងរូបភាពទាំងអត់តាក់ហើយអត់ដាច់ទៀតអូអ្នកមកចែកអីកូនទៅអង្គចាំ
không có tiếng đâu. Tắc tắc cái chết chắc. Rồi chết tắc cái chết. Mà con nó ra tắc. Cái mà đó rồi đó, trời im ra vậy ư. Hả lỡ bông đọc mùi xe mà bông, đọc mùi xe mà, bông đọc mùi xe mà. Mà vay mất tập hiếp bông, xanh phanh mơn. Khang bông khá nít bông này này. Đọc mùi xe mà, đọc mùi xe mà lời. Nói quật bay bay xe ném mày phu hơn là toàn cát. Phong đỏ môi xe má bông. Khám mẹ bông. Bông chè đi bỏ thôi. Ba ba ọcôn ọcôn tràn. Ở chọp đi, ở chọp đi, nơi cú tiết, nơi cú lòng đáp sọc mai bì cú tiết. Cú bây sma, nâng cú buôn sma, nơi xa bì cú tiết. Khang Ong Gare, đập bay, khang mặt phênh, đập bay.